លោកគ្រូតើលក់ YouTube ដែរឬអត់ ពីមកតែម្ដងណាលោកគ្រូអត់លក់ YouTube ទេបងអញ្ចឹងណា YouTube របស់គេតែបងលោកគ្រូលក់ពីកើតអញ្ចឹងណាបងតែលោកគ្រូបង្កើតឲ្យបាននេះអញ្ចឹងណាបង លោកគ្រូមានសេវាកម្មបង្កើត Channel YouTube ល្អស្តង់ដារ2026ចំពោះបងប្អូនយើងដែលចង់មានគេហៅថា Channel Official ផ្លូវការចង់ធ្វើការផុសវីដេអូឬក៏គេហៅថា original តែម្ដង content original ឬជួនកាលគាត់ចង់រកចំណូលតាម YouTube ហ្នឹងក៏បានដែរលោកគ្រូបង្កើតថ្មីណាបញ្ជាក់ជូន YouTube លោកគ្រូដែលរកចំណូលបានរកលុយបានគឺមានប៉ុន្តែអត់លក់ទេបងលោកគ្រូបកស្រាយច្រើនហើយ page ក៏ដោយ YouTube ក៏ដោយយើងលេងយើងកសាងយើង build យើងមិនមែនធ្វើថ្ងៃហ្នឹងជោគជ័យថ្ងៃហ្នឹងបង្កើតថ្ងៃហ្នឹងបានលុយថ្ងៃហ្នឹងទេបងបើសិនជាយើងជប់យើងធ្វើអញ្ចឹងបានហ្នឹងគឺមានគ្រប់គ្នាហើយអញ្ចឹងណា អត់ចាំបាច់ត្រូវប្រឹងខិតខំជាយាមតស៊ូទេបងនឹងចង់បកស្រាយជូនអញ្ចឹងណាបងតបនឹង chat បងពីខាង Telegram ណា YouTube Channel ក៏ដោយ page ក៏ដោយលោកគ្រូមានសេវាកម្មធ្វើជូនអញ្ចឹងណាបងសំខាន់ល្អត្រឹមត្រូវស្តង់ដារហើយលោកគ្រូនឹងប្រាប់ពីការរកចំណូលឯងបងធ្វើយ៉ាងម៉េចរកយ៉ាងម៉េចលោកគ្រូនឹងបង្រៀនបញ្យល់បន្ថែមអញ្ចឹងណាបងអរគុណ។